្យុះទីហ្វុងសានសានកំពុងបង្កើនឥទ្ធិពលនៅប្រទេសជប៉ុនបានសម្លាប់មនុស្ស3នាក់និងរងរបួស7នាក់ទីភ្នាក់ងារអូតូនិយមជប៉ុន JMA បាននិយាយនៅថ្ងៃប្រហោះនេះថាយ៉ាងហោចណាស់មានមនុស្ស3នាក់បានស្លាប់នៅភាគនិរតីនៃប្រទេសជប៉ុនដោយសារតែព្យុះទីហ្វុងសានសានបានបក់បោកខ្លាំងទៅលើខេត្តខាហ្គោស៊ីម៉ានិងបាននាំមកនូវភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បក់បោកយ៉ាងខ្លាំងព្រមទាំងបានធ្វើឲ្យចរាចរណ៍ផ្លូវអាកាសត្រូវជាប់គាំងនិងបានលុបចោលជើងហោះហើរជាបន្តបន្ទាប់ហើយក៏បានផ្ដាច់ចរន្តអគ្គិសនីដល់ផ្ទះសម្បែងប្រជាពលរដ្ឋជាង 1.4 លានខ្នងយោងតាមនាយកខុទ្ទកាល័យលោកយូស៊ីម៉ាសាហៃយ៉ាស៊ីបាននិយាយថាមនុស្សចំនួន3នាក់បានស្លាប់ម្នាក់បានបាត់ខ្លួន2នាក់រងរបួសធ្ងន់និង5នាក់ទៀតរងរបួសស្រាលដោយសារព្យុះទីហ្វុងសានសាននេះលោកបានប្រាប់សន្និសីទសារព័ត៌មានថានៅពេលដែលព្យុះទីហ្វុងនេះកំពុងរំកិលបន្តិចម្ដងបន្តិចម្ដងបរិមាណទឹកភ្លៀងសរុបអាចនឹងមានទំហំធំជាងនេះជាមួយគ្នានេះបើតាមក្រុមហ៊ុនអគ្គិសនីជប៉ុន Kyushu Electric Power បានឲ្យដឹងថាគ្រួសារជាង 250,000 គ្រួសារនៅក្នុងខេត្តចំនួន7កំពុងជួបប្រទះនឹងការដាច់ចរន្តអគ្គិសនីកាលពីម៉ោង9ព្រឹកថ្ងៃប្រហ័ននេះយ៉ាងណាក្រុមហ៊ុនជាច្រើននៅក្នុងប្រទេសជប៉ុនក៏បានប្រកាសពីការផ្អាកដំណើរការផងដែរដែលក្នុងនោះក៏រួមមានក្រុមហ៊ុនផលិតរថយន្តធំៗចំនួន2ដូចជា Toyota និង Nissan បានផ្អាកប្រតិបត្តិការនៅក្នុងរោងចក្រក្នុងស្រុកមួយចំនួនឬទាំងអស់របស់ពួកគេដោយសារតែព្យុះទីហ្វុងសានសានចំណែកឯក្រុមហ៊ុនអាកាសចរជប៉ុនវិញរួមមានក្រុមហ៊ុន ANA Holding និង Japan Airlines បានប្រកាសពីការលុបចោលជើងហោះហើរនៅក្នុងស្រុកជាង600ជើងរួចទៅហើយខណៈសេវារថភ្លើងក៏ត្រូវបានផ្អាកនៅក្នុងតំបន់ជាច្រើននៃកោះ Kyushu ផងដែរសូមជម្រាបថាព្យុះទីហ្វុងសានសានជាប្រព័ន្ធអាកាសធាតុដ៏អាក្រក់ចុងក្រោយបំផុតដែលបានវាយប្រហារប្រទេសជប៉ុនបន្ទាប់ពីព្យុះទីហ្វុង Amphal ដែលបណ្ដាលឲ្យមានការដាច់ចរន្តអគ្គិសនីនិងបង្ខំឲ្យមានការជម្លៀសចេញកាលពីដើមខែនេះព្យុះទីហ្វុងសានសានមានកម្លាំងបក់បោករហូតដល់55ម៉ែត្រនៅក្នុង1វិនាទីឬ198គីឡូម៉ែត្រនៅក្នុង1ម៉ោងបានបក់បោកនៅជិតទីក្រុងសាតស៊ូម៉ាសេនដៃដែលមានទីតាំងនៅលើកោះឃ្យូស៊ូភាគនិរតីនៃប្រទេសកាលពីព្រឹកថ្ងៃប្រហ័ននេះយ៉ាងណាមិញអាញាធរក៏បានព្រមានថាព្យុះទី10នៃឆ្នាំនេះអាចនឹងក្លាយជាព្យុះដ៏ខ្លាំងក្លាបំផុតដែលមិនធ្លាប់មាននៅក្នុងតំបន់ខណៈដែលរដ្ឋាភិបាលក្នុងតំបន់បានចេញបញ្ជាឲ្យជម្លៀសប្រជាពលរដ្ឋរាប់លានអ្នកនៅក្នុងខេត្តមួយចំនួនផងដែរជាងនេះទៀតសោទីភ្នាក់ងារអូតូនិយមជប៉ុនបាននិយាយថាបន្ទាប់ពីការមានឥទ្ធិពលលើកោះ Kyushu ក្នុងរយៈពេល 2-3 ថ្ងៃខាងមុខព្យុះសានសានត្រូវបានគេរំពឹងថានឹងខិតជិតតំបន់ភាគកណ្ដាលនិងភាគខាងកើតរួមទាំងរដ្ឋធានីតូក្យូនៅចុងសប្តាហ៍នេះ